មានហេតុផលទាំងនេះសោះទើបបានជា iPhone តាក់ទាញជាង Android ដោយដឹងស្រាប់ទៅហើយ Android មានក្រុមហ៊ុនជាច្រើនបានបង្កើត Smartphone និងប្រើប្រាស់ខណៈ iOS មានតែផលិតផលរបស់ Apple ដូចជា iPhone iPad ទើបអាចប្រើបាន Android Device ចេញច្រើនទាំងរូបរាងនិងមុខងារខណៈ iPhone ចេញតែប៉ុន្មានម៉ូតតែប៉ុណ្ណោះរាល់ឆ្នាំទាំង iOS និង Android មានកម្មវិធីច្រើនជាង1លានក្នុង Store របស់ខ្លួនតែអ្នកអភិវឌ្ឍកម្មវិធីមានទំនោរបង្កើតសម្រាប់តែ iPhone ជាមុនឧទាហរណ៍កម្មវិធី Instagram ចំណាយពេល2ឆ្នាំទើបមាននៅលើ Android ក្រោយចេញសម្រាប់ iPhone Android device មានbloatware ច្រើនដែលចំណាយលើ space និង memory របស់ទូរស័ព្ទខណៈកម្រប្រទះឃើញលើ iPhone bloatware ជាកម្មវិធីមិនសូវមានអត្ថប្រយោជន៍ដំឡើងស្រាប់ភ្ជាប់ជាមួយនឹង mode ដែលទូរស័ព្ទជាធម្មតាមិនអាចលុបបាន Android ក្រោយប្រើជាមួយប្រើបានរយៈពេលអាចកាំងខណៈ iPhone កម្រនឹងកើតមាន Android មាន RAM 3ទៅ 4G នៅតែកាំងខណៈ iPhone មានត្រឹមតែ 1G តែមិនសូវអីអ្នកប្រើ iPhone កម្រមានការផ្លាស់ប្ដូរខណៈ Android មានជម្រើសច្រើនលើទីផ្សារអាចជាបង្កផលវិបាកក៏ថាបានភាពងាយស្រួលក៏បាននៅក្នុងការជ្រើសរើសតែអ្នកកាន់ប្រើ iPhone មានអារម្មណ៍ថាខ្លួនកំពុងប្រើរបស់ទំនើបទាន់សម័យដែលអ្នកផ្សេងឃើញចង់ប្រើដែរទី5 iOS device មានតិច model ខណៈ Android device មានច្រើនស្ទើររាប់ឈ្មោះមិនអស់ iOS ធ្វើកំណែទម្រង់ប្រព័ន្ធលើ device ខ្លួនមានអាយុ3ឆ្នាំមុននឹងថ្មីៗខណៈដែល Android ត្រូវបង្ខំរងចាំពឹងផ្អែកលើក្រុមហ៊ុនផលិតរុញច្រានកំណែទម្រង់បាទអត្ថបទនេះក៏សូមបញ្ចប់ត្រឹមនេះសូមអរគុណ